តារាសម្ដែងឈឹមសក្តាស្ងាត់ស្ងាត់បញ្ចេញវីដេអូចម្រៀងដ៏អស្ចារ្យ LOLC Mobile ជាមួយនឹងការរចនាថ្មីនាំមកជូននូវមុខងារច្រើនសម្បូរបែបវីរៈបុណ្យធម៌សេវាកម្មដឹកអ្នកដំណើរទូទាំងប្រទេសកម្ពុជាថៃនិងវៀតណាមវីរៈបុណ្យធម៌សេវាកម្មដឹកជញ្ជូនទំនិញទូទាំងប្រទេសកម្ពុជាថៃនិងវៀតណាមតារាសម្ដែងនិងជាតារាចម្រៀងលោកឈឹមសក្តាជារឿយៗតែងត្រូវបានគេចាប់អារម្មណ៍អំពីទំនាក់ទំនងស្នេហាជាមួយតារាចម្រៀងស្រីប្រចាំផលិតកម្មហងមាសអ្នកនាងពេជ្រសុភាពុំសូវដាច់ប៉ុន្តែពេលនេះស្រាប់តែលោកបង្វាយឲ្យមានការចាប់អារម្មណ៍ទៅលើរឿងថ្មីមួយស្ទើរនឹកស្មើមិនដល់គឺលោកបានបញ្ចេញបទចម្រៀងថ្មីមួយបទបង្កប់អត្ថន័យលើកដង្កើងវប្បធម៌ខ្មែរជាការពិតណាស់នៅលើទំព័រ Facebook របស់លោកឈឹមសក្តាបានធ្វើការបង្ហោះវីដេអូនៃបទចម្រៀងថ្មីមួយបទមានចំណងជើងថា Welcome to Cambodia បទចម្រៀងមួយបទនេះផលិតដោយសមាគមសិល្បករខ្មែរនិងមានការសម្ដែងសម្រាប់ជាខ្លាំងទាំងការដឹកនាំសម្ដែងបច្ចេកទេសថតទំនុកច្រៀងរួមទាំងការនិពន្ធបទភ្លេងផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងបទចម្រៀងដ៏អស្ចារ្យនេះក្រៅពីច្រៀងខ្លួនឯងហើយនោះលោកឈឹមសក្តាក៏ជាអ្នកដឹកនាំសម្ដែង MV ផ្ទាល់ផងដែរMV មួយបទនេះហាក់រំលេចនៅវប្បធម៌ខ្មែរគ្រប់ឈុតឆាកតែម្ដងដែលជាការរួមចំណែកក្នុងការផ្សព្វផ្សាយដើម្បីសិល្បៈវប្បធម៌ខ្មែរនិងជំរុញវិស័យទេសចរណ៍នៅកម្ពុជាជាមួយស្នាដៃថ្មីខាងលើសម័យខ្លួនលោកឈឹមសក្តាក៏បានបង្ហាញអំពីចំណាប់អារម្មណ៍ដូចជាមោទនភាពលោកបានសរសេររៀបរាប់នៅខាងក្រោមការបង្ហោះរបស់លោកថាបានពុកម៉ែបងប្អូនពេញចិត្តនៅស្នាដៃរបស់ខ្ញុំមួយនេះខ្ញុំពិតជារំភើបណាស់ខ្ញុំនឹងប្រឹងបន្តទៀតដើម្បីសិល្បៈបបធរជាតិយើងនឹងជួយជំរុញលើវិស័យទេសចរណ៍កម្ពុជា